ចូលឈ្មោះជាសមាជិកគេហទំព័រ5965.com ថ្ងៃនេះលោកអ្នកនឹងទទួលបានគូប៉ុងដែលមានទឹកប្រាក់$10ភ្លាមៗសូមប្រញាប់រស់រនឡើងចំនួនមានកំណត់ព័ត៌មានលម្អិតសូមទាក់ទងមកកាន់លេខ0713 836 ២៣៣៦៥៤0612 586 ៥៤0616 ក្បាលពោះធំក្បាលពោះយឺតធ្លាក់ក្បាលពោះខ្លាញ់ច្រើនសំនួនចេះតែការឡើងទោះបីយ៉ាងណានៅតែមានវិធីដោះស្រាយបានរបបកំហឹងថ្មីវិធីធ្វើឲ្យរឿងស្រឡូនកំចាត់ជាតិខ្លាញ់នៅត្រង់ចង្កេះនិងក្បាលពោះរបស់អ្នកបានយ៉ាងមានប្រសិទ្ធភាពនោះគឺលូឡូស្គីននីថាញ់ផលិតផលជំនាញសម្រក់រាងក្បាលពោះនិងចង្កេះពេលនេះបានដោះហើយ ហ่าแปลกขนาดนี้บันเทนี้ยืดคลั่งไหมอาจจะรมปอดจังไก่บ้านแตงโมร้อยปีบานปลาหายวิมีนกาปลาปลุกคลั่งนะจังไก่รบบอลนี้จริงถอยบานดับซ่องที่ไม้โอ้เปิดปลาปลาหายข้าวได้ทรวดตัวสลิมมันโจ้ปลายืดทูระลงเนียงซ่องข้าวทรวดแต่สลิมมันโจ้ไอเลือดทูระลงตุ่มพมจังไก่ถอยจ่อบานปรามซ่องที่ไม้โอ้อาจารย์นะเปิดปลาหายรุ่งสายกระวัดเตรกาขัดตะมุกทันทีด ចំពោះលោកកាវិញឃើញយ៉ាងច្បាស់ក្រឡែតរុនខ្សែក្រវ៉ាត់កាន់តែខិតតមុកចំណែកទំហំចង្កេះវិញថយចុះដល់ទៅ7សង់ទីម៉ែត្រលោកដៃបំផុតនៅកូរ៉េនិងជប៉ុនដើម្បីពង្រីកផ្ទៃក្រឡានៃការរំពាត់ចង្កេះយើងបានដាក់បញ្ចេញនូវបន្ទះថ្មីខ្នាតធំដែលមិនធ្លាប់មានមិនថាផ្នែកកណ្ដាលនៃក្បាលពោះឬផ្នែកចំហៀងនៃចង្កេះសុទ្ធតែអាចរំពាត់ទៅដល់បានហើយអាចឈានទៅដល់ការគ្រប់គ្រងដែលមានប្រសិទ្ធភាពវៃប្រហារជាតិខ្
សំបីតែពេលគេងក៏អាចប្រើបានដែរក្រោយពេលប្រើហើយក្បាលពោះខ្ញុំរៀបស្មាស្លៀកសម្លៀកបំពាក់អីក៏សមដែរມັນពិបាកហាត់ប្រាណទេគ្រាន់តែបាត់លូឡូស្គីនីថៃគឺអាចមើលឃើញប្រសិទ្ធភាពហើយក្បាលពោះប្រែជារៀបស្មើមានជំនឿចិត្តឡើងវិញជាមួយលូឡូស្គីនីថៃចង់បានរាងស្រឡូនស្អាតសូមទូរស័ព្ទកំងឲ្យលើនេះភ្លាមទៅផលិតផលយើងខ្ញុំមានលក់តាមបណ្ដាផ្សារទំនើបនិងតាមការតំណាក់តំណងលេខទូរស័ព្ទលើកញ្ចក់ទូរទស្សន៍តែប៉ុណ្ណោះសូមលោកអ្នកប្រយ័ត្នប៉ះរបស់ខ្លាញ់ខ្លាយ591khmer.com ជាគេហទំព័រដែលផ្ដល់ជូននូវការផ្សព្វផ្សាយពាណិជ្ជកម្មដោយឥតគិតថ្លៃនិងមានទំនុកចិត្តrambroy91khmer.com ទិញលក់រហ័សសាច់ដែលលើសនៅត្រង់បរិវេណក្បាលពងពិតជាអាក្រក់មើលណាស់ស្លៀកសម្លៀកបំពាក់អ្វីក៏មិនសមដែរមើលទៅធាត់ខ្លាំងណាស់ស្ត្រីមេផ្ទះដូចជារូបខ្ញុំធ្វើការងារផ្ទះច្រើនណាស់គ្មានពេលឈប់សម្រាកទេតាំងពីព្រឹកទល់យប់គឺធ្វើការរហូតអ្នកមើលសាច់ដែលលើសនៅបរិវេណដាំដែរនឹងផ្លូវខ្ញុំនេះទៅអាក្រក់មើលណាស់មែនទេទោះជាប្រើផលិតផលអ្វីក៏មិនបានទទួលផលដែរខ្សែក្រវ៉ាត់សម្រក់រាងម៉ាក់មុនឌីលស្លីមបែលអាចកំចាត់នៅសាច់ដែលលើសនៅត្រង់បរិវេណដែលអ្នកមិនពេញចិត្តនឹងធ្វើឲ្យអ្នកមានរាងស្អាតជៀសផុតពីជំងឺធាត់ដោយគ្រាន់តែលោកអ្នកប្រើខ្សែក្រវ៉ាត់សម្រក់រាងមុនឌីលស្លីមបែលនៅត្រង់បរិវេណនោះពី15នាទីទៅ30នាទីនៅក្នុងមួយថ្ងៃអ្នកនឹងទទួលបានរាងដ៏ស្រស់ស្អាតពីមួយថ្ងៃទៅមួយថ្ងៃខ្សែក្រវ៉ាត់សម្រក់រាងនេះរចនាឡើងយ៉ាងស្រស់ស្អាតជាមួយនឹងបច្ចេកវិទ្យារំញ័រខ្លាំងដើម្បីរំលាយជាតិខ្លាញ់នៅត្រង់បរិវេណក្បាលពោះដុតបំផ្លាញជាតិកាឡូរីនៅក្នុងខ្លួនបញ្ចេញមកក្រៅខ្សែក្រវ៉ាត់សម្រក់រាងម៉ូដែលស្លីមបែលងាយស្រួលប្រើប្រាស់ជាផលិតផលថ្មីដែលទើបនាំចូលមកពីប្រទេសជប៉ុនវាជួយសម្រក់រាងកាត់បន្ថយជាតិខ្លាញ់នៅក្នុងខ្លួនដោយធ្វើចលនារំញ័រនៅត្រង់បរិវេណដែលយើងចង់សម្រក់វាមានចលនាទៅតាមចិត្តរបស់អ្នកចង់បានដល់ប្រើតេឡេបញ្ជាទៅតាមចំណង់ចំណូលកម្រិតនៃការចង់បានរំញ័រតិចៗរំញ័រធម្មតារំញ័រខ្លាំងតាមដែលអ្នកត្រូវការម៉ាស៊ីននេះនឹងធ្វើឲ្យអ្នកមានរាងកាន់តែស្រស់ស្អាតតាមដែលអ្នកត្រូវការរំញ័រនៅត្រង់បរិវេណត្រគាកគឺសម្រាប់ជាតិខ្លាញ់នៅត្រង់ត្រគាករំញ័រនៅត្រង់បរិវេណដើមដៃជាតិខ្លាញ់នៅត្រង់បរិវេណដើមដៃក៏បាត់ដែរខ្សែក្រវ៉ាត់សម្រក់រាងម៉ាក់មុនឌីលស្លីមបែលនឹងធ្វើឲ្យអ្នកមានសម្រស់ស្រស់ស្អាតយ៉ាងឆាប់រហ័សតាមអ្វីដែលអ្នកប្រាថ្នាចង់បានរៀងស្វែលអ្នកអាចកែតម្រូវចលនារំញ័រតាមតម្រូវចិត្តតាមតម្រូវការនិងចំណង់ចំណូលចិត្តរបស់អ្នកមិនថានៅផ្ទះនៅក្នុងការិយាល័យធ្វើការឬនៅទីណានោះទេខ្សែក្រវ៉ាត់សម្រក់រាងម៉ូដែលស្លីមបែលនេះនឹងធ្វើឲ្យអ្នកចំណេញពេលវេលានិងថវិកាយ៉ាងច្រើនដែលធ្វើការរំញ័រគ្រប់ទីកន្លែងមិនថានៅត្រង់ក្បាលពោះចង្កេះត្រគាកដើមដៃផ្លូវកំភួនជើងគឺសុទ្ធតែអាចសម្រក់បានទាំងអស់និងងាយស្រួលដាក់តាមខ្លួនខ្សែក្រវ៉ាត់សម្រក់ម៉ូដែលស្លីមបែលជាផលិតផលជួយក្នុងការសម្រក់រាងបំបាត់ជាតិខ្លាញ់នៅក្នុងខ្លួនដោយធ្វើការរំញ័រសពទីកន្លែងនិងគ្រប់ពេលវេលាសូមប្រញាប់ទំនាក់ទំនងតាមទូរស័ព្ទលេខនៅលើកញ្ចក់ទូរទស្សន៍នេះភ្លាមទៅដើម្បីសម្រស់របស់លោកអ្នក